មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនត្រៀមនឹងបញ្ចេញផែនការថ្មីពាក់ព័ន្ធនឹងសង្គ្រាមនុយក្លេអ៊ែរមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបាននិយាយថាមហាសន្និបាតរបស់គណៈបកពលករនៅពេលខាងមុខនឹងបញ្ចេញផែនការជំហានបន្ទាប់ដើម្បីពង្រឹងបន្ថែមនូវសមត្ថភាពកោញ៉ាញទប់ស្កាត់សង្គ្រាមនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះបើតាម KCNA ដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA នៅថ្ងៃពុធទី28 ខែមករាបានរាយការណ៍ថាលោកគីមចុងអ៊ុនបានចុះត្រួតពិនិត្យនិងបញ្ជាដោយផ្ទាល់ការធ្វើតេស្តប្រព័ន្ធបាញ់គ្រាប់រកាចម្រោះដោយជោគជ័យកាលពីថ្ងៃអង្គារម្សិលមិញលោកគីមចុងអ៊ុនក៏បាននិយាយថាសូមយុទ្ធនេះបានបង្ហាញពីការធ្វើបច្ចុប្បន្នភាពដ៏សំខាន់នៃកងកម្លាំងវាយប្រហារការចល័តទីនិងការវាយប្រហារចំគោលដៅនៃប្រព័ន្ធអាវុធរបស់កូរ៉េខាងជើងលោកបាននិយាយថាជាគោលនយោបាយដ៏សំខាន់របស់គណៈបកពលករកូរ៉េដើម្បីកសាងសមត្ថភាពវាយលុកដ៏មានប្រសិទ្ធភាពនិងយុទ្ធសាស្ត្រកំញើទប់ស្កាត់ការប៉ុនប៉ងណាមួយរបស់សត្រូវដើម្បីបង្កចំនួនប្រដាប់អាវុធកូរ៉េខាងត្បូងនិងជប៉ុនកាលពីថ្ងៃអង្គារបានថ្កោលទោសការបាញ់សាកល្បងមីស្ទីលប៉ាឡេស្ទិករយៈចម្ងាយខ្លីរបស់កូរ៉េខាងជើងគូបញ្ជាក់ថាលោកគីមចុងអ៊ុនមិនបានធ្វើអត្ថាធិប្បាយលម្អិតអំពីសន្និបាតនៃគណៈបកពលកររបស់លោកនោះទេមហាសន្និបាតត្រូវបានរំពឹងថានឹងប្រព្រឹត្តទៅនៅប៉ុន្មានសប្តាហ៍ខាងមុខនេះគណៈមិនទាន់មានការបញ្ជាក់ពីការបរិច្ឆេទច្បាស់លាស់នោះទេដឹងមូលហេតុពិតហើយនៅពីក្រោយករណីឆេះរថយន្តម៉ាកលុច CLX 507និងអ្នកបើកបរម្នាក់ស្លាប់នៅផ្លូវលបឿនលឿនភ្នំពេញប្រាស័យហនុនៅថ្ងៃទី28ខែមករាឆ្នាំ2026វេលាម៉ោងប្រមាណ 7:30 នាទីព្រឹកមានករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តមួយគ្រឿងបើកបុកពីក្រោយរថយន្តមួយគ្រឿងផ្សេងទៀតកំពុងតែរត់ខាងមុខនៅចន្លោះផ្លូវលបឿនលឿនចំណុច PK 93/400 ស្ថិតនៅក្នុងភូមិទី6ឃុំយាយម៉ៅពេជ្រនិលស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺតាមការបញ្ជាក់ពីលោកអធិការនគរបាលស្រុកភ្នំស្រួយបានទទួលព័ត៌មានពីក្រុមការងារផ្លូវលបឿនលឿនថាមានរថយន្តមួយគ្រឿងម៉ាកលុច CLX 507 ពណ៌ខ្មៅបំពាក់ស្លាកលេខភ្នំពេញ 2BQ 6668អ្នកបើកបរមិនស្គាល់អត្តសញ្ញាណមូលហេតុបានស្លាប់ក្នុងហេតុការណ៍ខ្ទុះឆេះនៅក្នុងរថយន្តបើកបរក្នុងទិសដៅពីលិចតកាពីព្រះសីហនុមកភ្នំពេញលុះមកដល់ចំណុចកាត់ហេតុខាងលើក៏បានបកពីក្រោយរថយន្តម៉ាកហ៊ីចន្ទាយពណ៌សលឿងបៃតងបំពាក់ស្លាកលេខភ្នំពេញ 3E7040មានសណ្ដោងស៊ឺមីរម៉បំពាក់ស្លាកលេខភ្នំពេញ 4A3058 10ប្រេងអ្នកបើកបរមិនស្គាល់អត្តសញ្ញាណក្រោយកាត់ហេតុរត់គេចខ្លួនបាត់រថយន្តទាំងពីរបើកក្នុងទិសដៅស្របគ្នានៅកន្លែងកាត់ហេតុរថយន្តម៉ាកលុច CLX 507ឆេះទាំងស្រុងនៅកន្លែងរីឯរថយន្តដឹកប្រេងមានការខូចខាតផ្នែកខាងក្រោយកិច្ចអន្តរាគមន៍របស់ក្រុមហ៊ុនផ្លូវលបឿនលឿនបានចេញជួយនិងប្រើទឹកអស់ចំនួន1ឡានបច្ចុប្បន្នវត្ថុតាងទាំងពីរកំពុងចាត់ចែងយកចេញពីកន្លែងកាត់ហេតុមកកាន់ទីតាំងមានសុវត្ថិភាពកម្លាំងសមត្ថកិច្ចចាប់ខ្លួនស្ត្រីម្នាក់ជាអតីតបុគ្គលិកធនាគារឯកជនបញ្ជូនទៅតុលាការករណីចេញមូលទានប័ត្រគ្មានសាច់ប្រាក់ជាង$200,000កម្លាំងសមត្ថកិច្ចការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រានាយកដ្ឋាននគរបាលព្រហ្មទណ្ឌនៃអគ្គស្នងការនគរបាលជាតិនៅរសៀលថ្ងៃទី27ខែមករាឆ្នាំ2026បានឃាត់ខ្លួនស្ត្រីម្នាក់បញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធករណីចេញមូលទានប័ត្រគ្មានសាច់ប្រាក់ប្រមាណ$210,000អាមេរិកស្ត្រីរូបនេះមានឈ្មោះមុកសារីដាអាយុ41ឆ្នាំមានអាសយដ្ឋាននៅផ្សារដីហុយសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខរាជធានីភ្នំពេញមុខរបរអតីតជាបុគ្គលិកធនាគារឯកជនតាមប្រភពព័ត៌មានបានឲ្យដឹងថាការឃាត់ខ្លួនជនសង្ស័យខាងលើបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញកម្លាំងសមត្ថកិច្ចនគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃអនុវត្តតាមដោយការបញ្ជាឲ្យចូលខ្លួនរបស់ឯកឧត្តមព្រះរាជអាជ្ញានៃឯកការអមសាលាដំបងរាជធានីភ្នំពេញដោយការបញ្ជាឲ្យចូលខ្លួនតម្រូវឲ្យឈ្មោះមុកសារីដាភេទស្រីអាយុ41ឆ្នាំចូលទៅបង្ហាញខ្លួននៅនាយកដ្ឋាននគរបាលព្រហ្មទណ្ឌឲ្យបានមុនថ្ងៃទី6ខែកុម្ភៈឆ្នាំ2026នៅរៀងរាល់ម៉ោងធ្វើការដើម្បីសាកសួរលើបណ្ដឹងព្រហ្មទណ្ឌពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានខណៈពេលនោះជនសង្ស័យកំពុងស្ថិតនៅដំណាក់កាលអัยការបើកការស៊ើបសួរប្រភពព័ត៌មានបានឲ្យដឹងទៀតថាជនសង្ស័យរងនៅពាក្យបណ្ដឹងឆបោជាច្រើនករណីដែលពេលនេះជនរងគ្រោះបាននឹងកំពុងរៀបចំសំណុំរឿងដាក់ជូនស្ថាប័នច្បាប់ជាបន្តបន្ទាប់ស្ថិតក្នុងដំណាក់កាលស្ថាប័នអัยការកំពុងស៊ើបសួរគេសង្កេតឃើញមានអ្នករត់ការឆ្វេងឆ្វាយមិនចង់ឲ្យមានការឃុំខ្លួនលើជនសង្ស័យក្នុងគោលបំណងចង់ទុកពេលឲ្យភាគីទាំងពីរចង់ចោទនិងដើមបណ្ដឹងរកដំណោះស្រាយឡើងវិញប្រសើរជាងជាប់ពន្ធនាគារតែទោះជាយ៉ាងណាសូមរងចាំមើលនីតិវិធីរបស់តុលាការជាបន្តទៀត